អីបានលោកយាយចូលចិត្តរស់នៅតែឯងអញ្ចឹងខ្ញុំមានវិបត្តិវិបត្តិវិបត្តិក្នុងគ្រួសារនៃការប្តីខ្ញុំគាត់ការខ្ញុំត្រឹមត្រូវខ្ញុំក្រាបក្បាលដល់កទេលណាបាទបាទដល់ពេលខ្ញុំចេញមកពី75 75ជាសម័យខ្មែរក្រហមដែលអត់មានច្បាប់ត្រឡប់យើងចង់និយាយអញ្ចឹងណាបាទបាទតែគេជៀសវាងបានពីរឿងមើងងាយបាទរូបកាយណាបាទគេមិនប៉ះពាល់ទេការរស់សុជីវធម៌បាទបាទគេបានគម្រាមថាអ្នកណាប៉ះពាល់សុជីវធម៌គេមានប្រវត្តិមានប្តីមានស្អីគឺត្រូវតាឃាតករអញ្ចឹងណាគេសម្លុតអញ្ចឹងណាបាទបាទមិនតែអត់ដល់ឯឃើញអពុទ្ធឃាតករអ្នកណាទេអត់ដឹងហងចាប៉ិនយើងមានសេរីយើងនៅម្នាក់ឯងយើងចង់ដេកយើងមកពីហត់យើងចង់ដេកអញ្ចឹងក៏បានយើងចង់ដេកគៀនដើមឈើនឹងក៏បានដែរបាទបាទគេក៏ដើរទៅដើរមកធម្មតាកុំឲ្យតែយើងមានអាវុធឬយើងនិយាយដែលមិនត្រូវនឹងគេអាហ្នឹងគេតាមបាទបាទគេអត់ធ្វើយើងទេនឹងសម័យអពុទ្ធបាទ75ណាបាទបាទហើយដីកន្លែងនេះខ្ញុំចេញចូលចេញចូលចេញចូលព្រោះមានកន្លែងគណៈតំបន់នេះនេះតំបន់មួយនេះតំបន់របស់ប៉ានេះបាទមិនមែនឃើញប៉ាទេនិយាយនេះណាចាប៉ុន្តែកូនចៅនៅក្នុងហ្នឹងគេប្រាប់ថាកន្លែងនេះជាកន្លែងរបស់មេមេយ៉ាមេគណៈតំបន់បាទអូយ៉ាងណាបាទបើកូនបានអ្នកដែលបានស្គាល់កន្លែងនេះហើយចេញចូលក្លៀនចូលមកបានហូបហើយអូណាបាទបាទចាតែយើងចេញចូលចេញចូលចេញចូលតែគេស្គាល់គេស្គាល់តែគេស្គាល់ទៅតែគេស្គាល់ឧទាហរណ៍ថាយើងទៅជីកដំឡូងយើងមកយើងអត់ដំឡូងគេទេបាទយើងទៅចាក់ឲ្យគេយើងចាក់ឲ្យគេខ្លាទៅយើងយកទៅសាកយើងខ្លាទៅបាទគេឲ្យបាយយើងស៊ីទៅមានត្រីក៏ឲ្យត្រីមានសាច់ក៏ឲ្យសាច់ដែរគេឲ្យទៅយើងមកហូបចែកប៉ុណ្ណឹងគេអត់ធ្វើយើងទេបាទអានឹងពីរឿង75មកដល់យើងនឹងចូល75នឹងចេញណាបាទចេញ8ជាងណាបាទដល់ចេញ8ជាងគេចាប់រੂចូលស្រុកអស់ហើយម្យ៉ាងហើយចូលស្រុកខ្ញុំទៅចូលនៅផ្លូវជាការសំរោងទៅអូទៅខាងការសំរោងទៅវិញចាខ្ញុំចូលជាការសំរោងដល់ពេលខ្ញុំចូលជាការសំរោងខ្ញុំវាធាត់ធាត់ដោយព្រះអង្គអញ្ចឹងបាទធាត់ស្អាតណាបើមនុស្សវានៅចៃនៅក្មេងណាបាទបាទស្អាតយូនវាតាមអូពួកយូននេះម្ដោះប្រទេសនឹងវាតាមឆាឆៅវាតាមរោវាសើបឃើញធាត់នឹងទៅផ្លូវណាគេតាមរោអញ្ចឹងណាបាទហើយយើងអត់ចេះនិយាយភាសាវិញយើងខ្លាចខ្លាចហើយតែលោកយាយទៅណាតែគិតទៅពួនរត់ទៅដល់ស្រៃឈូនោះដល់ប្រទីដល់ស្រោម7នោះបាទដល់តែដល់ក៏ឯងដល់អញ្ចឹងបានទេបើឯងនឹងអញ្ចឹងឯងអត់រោប្រែងឃើញទេគិតប្រមោទាហានប្រមោទាហានបាន600ចិញ្ចឹមបាទហើយដល់ចិញ្ចឹមមានមេទាហាននោះទៀតគេហៅព្រះផោព្រះផោនោះគឺជាសេដ្ឋាច់ទេបាទនងខ្សែរបស់អូននឹងឯងជានេះទាហានក៏ស្រឡាញ់ក៏ប្រាប់ថាកុំអត់តន់ប៉ះពាល់ខ្ញុំព្រោះខ្ញុំនៅមានប្តីខ្ញុំរកប្តីខ្ញុំអត់ឃើញបាទអូតែអ្នកឯងនៅទៅជាមេទាហានជាមួយខ្ញុំខ្ញុំចិញ្ចឹមណាបាទតែចិញ្ចឹមមិនដឹងធ្វើម៉េចបានចិញ្ចឹមគេទេបាទក៏គួយគិតថាអញតារោវិធីអីបានចាំពុតទីហ៊ានចានម្លេះអញ្ចឹងដាក់ខ្សែត្រៀមស្ទាក់ពួកបងចាមសិនបងចាមគេទៅទិញអីវ៉ាន់នោះទិញអីវ៉ាន់មកលក់បាញ់បាទស្កាត់ហ្មងឥឡូវបងប្អូនណាមកទិញអីវ៉ាន់នៅកន្លែងនេះខ្ញុំមានមកទិញចូលមកដីកន្លែងខ្ញុំខ្ញុំកាពេលមិនឲ្យខូចខាតអីមែនទេបើមិនឯងទៅកន្លែងគេខ្ញុំមិនដឹងទេមកកន្លែងខ្ញុំទៅនេះហូបបាយមកចែកសាច់គោសាច់មាន់ទទួលទានចាស់ហើយដេកនៅហ្នឹងដល់វ៉ាន់មកដល់ចាំទៅខ្ញុំស៊ីក្បាលកាក់នែងណាបានអាក្បាលកាក់ហ្នឹងនេះមកចាំទាហាននោះបាទដល់វាអត់មែនតែនហ្មងអត់ពេញធឹងទៅថ្វាយគុំគុំមិនស្អីអូយលោកឪពុកអាយលោកឪពុកជួយកូនផងកូនតច្រកអាយឥឡូវកូនជាមេគេទៀតអត់មានអីចាំកូនទេគាត់ទីហ៊ានច្រើនណាស់សាតខ្មែរអត់មានបរទេសណាទេតែបដ້ອຍទៅវាធ្វើបាបគេចាប់ឯស្រាត់វាយអញ្ចឹងយំតែឯងនិយាយតែឯងនឹងមកបន្លាយនឹងទៅបាទបាទចាប់ឲ្យយំរួចមើលទៅគុំមិនស្អីនឹងវាបាក់គងនឹងបន្លាយអូពួកឃើញថងក្រុងអង្សស្គូចុះស្អីចេះក៏យកដៃទៅខ្វែចុះវាពុកបោះខ្វែទៅចេញអាក្របឃ្លីនឹងមកអាក្របសតហ្នឹងណាចេញនៅឯណោះឯ
ิตเตาข้างกุกชุงอ่ะนึกนุ่งแคดบัดบ้องยันไตเอ้ยนู่นจิตเตะชัยจิตติกาโกนอ่ะพรมชาตินี่เนาะจึงไปเนาะบองจ้ามอสุเพียกันหนาบ้องมันดังทำไมนึกสุเพียกาเต่าเต่าครองไปเจ้านึงนะเมียนไอท่าการดำมุนดังลูกยีมันเอาตีนิจังลูกยีก็ทลอบจีเมียนปวัดจีเมย์ตะเฮียนมวยได้จ้ะกันนะตั้งปีสังกุมตั้งปีสังกุมก็จีเมย์ตะเฮียนมวยได้กันนะตะเฮียนกันทั้งไรลูกยีประมาณเนี่ยกันนะกันตะยุบทั้งไรกันนะกันกันนะสมบีเมย์มาประมาณเนี่ยจอบจิตปีร้อยดังมาขายอยู่สามสิบมาขายอยู่สามสิบอินแจกันนะเจ้ากันนะจะรีบสุดตัวสับไปเชียวบ้างฮะเมกันนานึงจะเมย์หรือบ๊อบไรกันนะสะปรามนึงนี่แกเฮาเซนอะไรเมย์ตอบนกันตัวกุกถูกไหมวันแต่ก่อนมีคนเต้ปไรปนก็กาคเนมเอาตะปีจึงใส่เนาะไผ่เนาะบ้านมาวตะปีมาวตื้อกอดนึงนกลงไปยังเสียไปตัวการลุยเอเล็กจังกาไอ้กาดกาไอ้เล็กจังเตะไอ้กาดกาตัวร่างร่างอ้อมเห็นมารีเธอเมย์เกสีประคายอัดกรุบอัดกรุบก็มาสกอกันนานี่แล้วสกอกันนากันนาซะอุ้ยละมงละตีน้องมาปนโจมาครองเลยบอสีโครชมาหนึ่งประหกจังก็เลยเตะเดียอันอันเมย์ปลายอันเตะเดียอันอันเมย์นะได้ชมตราเตะเดียเธอเมย์ไอ้ละมงอัดเมย์ไอซีจังให้กันเอาไปขมิ้งอดมิ้นนั่งให้เย็นนั่งคอยเด้อันนี้ก็ท่าเจ้าบนหนึ่งเองฉลาดเธอไม่บานสีตามพิมพ์ตื้อนี่เวลานอนหมดนั่งใหญ่เท่าไหร่ดังกระบากระตุยเต้ก็ท่าแจ่ท่าหายก็หายตามหายเฉยพลันแก่ยี่ระยีพลันเมย์ปันเมย์พลันงงไอ้งงอะไรเต้อะเราเฉยละอะเราเสียแป๊บมั้งตัวน้อยมั้งเสียแป๊บตักเครื่องมั้งลางร้านเดาเจงในนงแสเดาใจยิ่งสัวเถยเราเดาแสนั่งยี่ครั้งครั้งนั่นเอาใจยิ่งทราบว่าเราตาตะเบอร์คนเนี่ยสโลกาสลับมือลื้อสู่สลิงกาลื้อตาตาเข้มเนี่ยเธอไม่ดักแย่ไอ้เธอไอ้เธอไม่ดักไหมตัวสมโยโกนเกี่ยวเมาป่าเองตะเนียนี่ตะเนียบ้านอดตะเนียไอแล้วไปจังบ้านลุยไปหยอดจังอ่ะแล้วไปที่นี่เข้มตัวโยมเมาดักคอนโดกันเลยนะไปมุกทมยืนเกยตัวสิงห์เกยชวนมายกยมตัวโยมเมาเกยเนี่ยใส่เกยกาสีจะกระเตเลยครั้งละกระเตเพี้ยวกระเตกาสียังอ๋อหกใบหนึ่งกระเตเลยจ้ะกาสีกระเตเลยยังไงอ๋อแล้วไปเราถนัดยังไงไปเห็นไหมเห็นไปเห็นต่อยมเนี่ยโจทำไม่ดักทำไม่ดักถ้าจะสับเกนุ้นถ้าเกิดเคยกัดสะเตียงงานเรื่องไอ้เกมตามโอ้เนี่ยใส่ดังเสียวไว้หมาโยมมอกาปรับกิจตามตรองท่ากิจเป็ดจะน้องได้จานนะโลดอดมีลุยมเรียบาปแต่นี้อะไรจะบางคนช่วยกอดกอดเอาแทมเลยปรามจีเถิดแทมเลยเนี่ยกาหนึ่งนี้ให้อดเอาค่อยขาดดีจังเลยสมกัดแต่จังปตอปิบานดามตัวในตัวหนึ่งหายก็ประกาศเตยเจตเฮียนเตยเจไอเฮียนกัดมุนกัดลำมินมุกมินหมดด้วยหายเกิดตัวสกอลอ้อให้จ้าเจ้าอะไรสมดองอะไรเนี่ยท่านลุงยีท่านลุงยีกันแต่เฮียนแต่เปิลยุบนั่งสมหันไอ้บางกันแต่เปิลยุบจ้าแต่เฮียนขวาตัวเตียนหาขนมปุ้ยนั่งกี่อัดอัดตัวเตียนช่างงี้อ๋อไตรยุบยังไงก็หกช่างมันจ้าแต่ตัวเตียนมันชายหายไปออดที่ตะลางไว้เห็นนั้นสโกมบ้านลางไว้สมอภูมิหมอคือโยเตาคนมาประมวยขายกระดูกมาดองหมอไว้จมูกเนี่ยนะไว้เมื่อขึ้นไปก็หอมจังมีในท่าแต่เห็นข้างยี่แต่เห็นข้างลงนอลอ๋อลงนอลยังไงสกายก็หอมนะข้างเออแต่อัดดังเนี่ยนะยืนเอาขมิ้งอย่างใหญ่ๆแต่ไว้แต่อัดได้บางไว้ดีแต่ถ้ายิ่งถือโยบายยุทธศาสตร์ตะไคร้แกเธอชลุกคะแนนเตอร์นายเองดังเครื่องลงน้อยนายเคยยมนายก็ไปได้น้องเตอร์ยมเคยนายเองเมาคุณยมไปมันใจมาแต่บ้านไปดิอ๋อแต่บ้านไปไปทะเลเสบียงเมากี่สี่แปดกระดาษกี่ตัวยี่แปดกระดาษอ๋อ
យើងយកតែសេដ្ឋកិច្ចដែលគេជំនួយយើងទេមានន័យថាខាងណាបានក្តីក៏ត្រូវចែកគ្នាដែរចាគេអត់ហូបអត់ទេគេដឹងតែហ៊ាននៅកន្លែងហ្នឹងវាខ្វះខាតបាទបាទចាប៉ុន្តែគេធ្វើជាចំនួនទៅចាគេមិនធ្វើចំនួនអាហ្នឹងផែនការរបស់អូអូយើងមិនដឹងអូព្រោះយើងក្រោកកោកសាងប្រទេសតែពេលយប់នេះគឺទីហ៊ានវាអត់ដល់អត់ទៅខ្ញុំឃើញអាណិតខ្ញុំប្រាប់ថាមេខ្ញុំថាឥឡូវប៉ាអីឥឡូវខ្ញុំសុំពួកសុំស្គមនេះ30នាក់បានទេយល់ទេខ្ញុំឲ្យរះក្នុងទីក្រុងអូរះក្នុងសាបាទរះតាយាមតាយាមគណា3ម៉ែត្រម្នាក់ចាអត់យកលុយទេគឺថាតាយាមក្នុងសាអ្នកណាទុបត្រីទុបសាច់ក្រៅលបងគេបាត់ទ្វារទៅនៅក្រៅចោលវាច្រើនហ្នឹងណាប្រមូលអូយាមនៅក្រុងឯណាយាមនៅទីក្រុងភ្នំពេញហ្នឹងអូតារាក្នុងទីផ្សារទីក្នុងក្រុងភ្នំពេញហ្នឹងយាមប្រសាសន៍ហ្នឹងគឺស្ថិតនៅក្នុងភ្នំពេញហ្នឹងចាអត់មាននៅក្នុងព្រៃទេតាប្រមូលសៀរបស់ដែលរះវាហាចោលអូបាទតែថាអឹមឲ្យចាំជីវិតហ្នឹងឲ្យរស់ហើយដល់អាអ្នកដែល30អ្នកយប់ហ្នឹងគឺបើកសិតឲ្យបបោមួយឆ្នាំយកធ្វើម៉េចឲ្យបានមន់បបោស៊ីមួយឆ្នាំទៅលោកនិយាយសុំតែ30នាក់ទេប៉ុន្តែហេតុអីមិនដល់200ចុះមួយខែដូរម្ដងនោះដល់វាបាក់មកកណារហូតនោះចាដល់វាឆែតវាបាក់មកកណារនោះហើយកណារថាឥឡូវដាក់ណាផែនការថាពេលណាឯងយាមយប់ណាឯងបានអីអត់អត់យកទៅដាក់សុនតោទេបាទថាដល់ធ្វើម៉េចអឺបងស្រីធ្វើម៉េចធ្វើឃ្លាំងមួយសម្រាប់ទុកយប់ឡើងហើយចេញទៅខាថ្ងៃហើយនេះហើយវត្តនឹងប៉ះពាល់បានបាទអូពេលណាគ្រប់3វគ្គអញយកមកចែកបទីធំពួកអញព្រមអត់ថាព្រមព្រមស៊ីថត់លោកដូចជ្រូកអូយកវាស៊ីឆ្អែតនោះសុំដាក់ទៅនិយាយតិចទៅស្អាមមកយើងរៀងច្រើនហើយណាអឺមិញសុំសួរលោកយាយតេតតនឹងប្រវត្តិពលពតសុំតបតើកាលលោកយាយកាន់កាលសម័យខ្មែរក្រហមយ៉ាងឥឡូវសូមកាត់លោកយាយហើយប្រវត្តិរឿងដែរលោកយាយមកទីនេះគាត់ថាឥឡូវលោកយាយមកទីនេះគឺឆ្នាំ75មែនទេចាឆ្នាំ75លោកយាយអាចជួយបរិយាយប្រាប់អីពួកមិញរឿងរ៉ាវដែលយើងស៊ូគឺតកតទៅនឹងខ្មែរក្រហមខ្មែរក្រហមយ៉ាងចឹងលោកយាយជួយរៀបរាប់ប្រាប់ថាកន្លែងនេះកាលពីលោកយាយមកគឺទស្សនវិជ្ជាបែបមិនដែរហើយមានការធ្វើទរណកម្មចាប់មនុស្សអីឬក៏អីមែនទេក្នុងនេះកន្លែងនេះពីដើមនៅក្នុង75វាជាប្រៃហ៎ជាប្រៃជាប្រៃស្រោងណាក្នុងវត្តនរាយើងនេះចាក្នុងវត្តនរានឹងប្រៃដូចនេះក្បាលនោះខ្លាពួនបានណានេះអត់មានដើមឈើដើមអីទេមានខ្លាទៀតទេបើសិនតែមានខ្លាពួនបានអូបាទមានតែផ្លូវទូចមួយសម្រាប់យើងដើរទៅដងទឹកនឹងវត្តស្ទឹងនឹងទេដល់ពេលទៅព្រានសហកគេរៀបចំអីកុំឲ្យខោអឺគេសុជីវធនណាបាទបាទប្រុសមួយស្រីមួយប្រុសមួយស្រីមួយកាឲ្យមកបកាត់រោងនេះអូកាត់រោងផ្ទះនេះ75រោងលោកយាយពងអង្គុយនេះណាអេរោងនេះកាត់ក្រោយទេកាត់ក្រោយទេកាត់បន្តបន្តគ្នាចង់និយាយគេអត់មានធ្វើវុបតែម្ដងដូចយើងទេកាត់សឹមមកព្រោះយាមគណៈតំបន់មួយនោះរោងប្រមាណនោះរបស់នោះសិតតែកាត់សម័យទាំងអស់វាជាពួកនឹងវាជាតួនាទីយាមគណៈតំបន់យើងក្រៃមហាបឋាននោះបាទបាទអូវាជាកូនចៅគេនោះដល់នេះយើងបើសិនយើងមិនមានខ្សែយើងដាក់អត់បាននេះអីអត់ចូលបាននេះមានខ្សែទេមិនមានខ្សែដូចថាមានពូជដូចព្រះអង្គចាស់ហើយកណាអញ្ចឹងណាកណាព្រះអង្គចាស់មិនបាច់ជួបកណាទេអ្នកនេះវាស្គាល់អូបាទតាមខ្សែតាមខ្សែថាធ្វើម៉េចទៅក៏មកបងនៅនោះទីអញ្ចឹងណាក៏ហីទៅក៏ស្ងាត់ទៅបាទអូយើងក៏ចិត្តតែរោត្រីរោខ្សែក្នុងដងស្ទឹងនេះពួកសំណាញ់នេះវាបងនៅស្ទឹងនេះបាទយើងយកមកយើងមកឲ្យតំបន់នេះខាទៅយកទៅកន្លែងនេះខាទៅបាទក៏ស្គាល់ទៅស្គាល់ទៅស្គាល់ទៅទៅអូយ៉ាងណាលោកយាយតែគេដឹងនឹងយើងទៅហេតុលងណោះក៏មិនដឹងទេតែយើងធ្វើការមិនមែនកំណត់ទៅហេតុលងណោះឡើយបាទពេលគេដេកយើងធ្វើយើងចង់គ្នាហ่าលោកយាយការដែលគេធ្វើរោងហ្នឹងវត្តនេះមានតាំងពីសម័យហ្នឹងមកឬក៏តាំងមកកើតទេវត្តនេះសាលានៅនេះណាអូខេនិយាយវត្តនេះគេហៅតែចល័តបាទតែចល័តប៉ុន្តែចង់និយាយថាអត់មានវត្តទេអត់ទេណៅដល់ចូល75ដល់ចូល8ផ្លាយមកនេះនេះតាហាយក៏មកធ្វើសាលាធ្វើវត្តនេះអូសាលាដែលទ្រពនេះក៏គាត់ធ្វើសាលាបន្តមកទៀតរហូតដល់នោះសាលាទីទូយជុំវិញទាំងអស់បាទបានណានេះវាចេញចូលវារើខ្ទេចក្តារល្អល្អណាបាទអ
ហើយលោកយាយតាំងពីពេលហ្នឹងគឺនៅនឹងរហូតបាទនៅនឹងចេញចូលចេញចូលចេញចូលចោះទុនទិញយោដីនេះទៀតស័កសម្បីតឡាំងហ្នឹងកសាងបាហាននេះណាបាហាននេះកសាងតាំងពីសម័យ3ឆ្នាំឬក៏ក្រោយក្រោយពី3ឆ្នាំ3ឆ្នាំមកអូចិត្តចូលចិត្តចូល91 92ហ្នឹងចាអញ្ចឹងមែនថាតំបន់នេះគឺជាតំបន់ដែលកន្លែងដែលពួកសហគមន៍នៅទេចាមិនមែនជាវត្តទេមែនមែននេះនៅទីនេះជាធម្មតាឬនៅថាដោយប្រជាជននៅតាមនៅទីនេះគេហៅតំបន់ម៉ាន់ទេអានេះតំបន់មួយនៅក្របខណ្ឌតំបន់មួយតំបន់មួយដែរកណាព្រោះវាជាកូនចៅតំបន់មួយមាននេះនោះមានឯក្រោយមានមិនដល់មុខទេនៅយើងនៅតាមវត្តតាមនេះគឺមានដូចទូយ៉ាងសម្រោងក្នុងចាគឺមានការសម្លាប់មនុស្សច្រើនមែនទេអត់ដឹងដែរព្រោះអត់ប្រទេសនេះកន្លែងនេះអត់ប្រទេសសោះណាលោកយាយអត់ដឹងដែរអត់កណាចេញចូលចេញចូលអានេះជាការសម្រោងនេះវាជាខ្មែរក្រហមដែរណាតាជឿននេះបាទគណៈសហការ6នៅក្រុមអំណាចផ្នែកនេះដែរនេះមិនហ៊ានបើដំរីចេញចូលចេញចូលប៉ុន្តែលោកយាយនៅទីនេះអត់ដែរមានឃើញខ្មែរក្រហមចាប់ប្រជាពលរដ្ឋធ្វើទរណកម្មឬក៏សម្លាប់អីទេអេកណាមិនអីប្រទេសណាកណាឲ្យនឹងខ្មែរក្រហមដល់មែនទេនោះសឹងតែដូចបងប្អូនប្រកាសតែអូចាប់បានទីឆ្លោះគ្នាក៏មានដែរកណានិយាយលេងនិយាយសើចស្មាប់កណាមិនចេះគេថាក្នុងពោះនេះវាមានជាទេណាបាទបាទឃើញអូនឯងបើអូនឯងធ្លាប់នៅកន្លែងហ្នឹងនិយាយតអូនឯងមួយទៀតតបើអូនឯងថាមីងទៅណាអាយតរោប្តីប៉ុណ្្នឹងហ្នឹងហើយទៅហើយអត់មានសູ້ទៀតបានទេឆ្លើយឲ្យប្រងជើងទៅទៅបាត់ទៅដល់ចុះឡើងចុះឡើងទៅលោកយាយក៏ស្នាក់នៅនេះរហូតមកចាចូលមក75ចូលមកសំដៅរោប៉ាយហ្នឹងបាទអូវាធុំក្រិនមកថាប៉ាមកណានៅនេះគឺនៅជាប់រហូតដល់បច្ចុប្បន្នតែម្ដងអត់តន់ជាប់ឲ្យចេញចូលចេញចូលរហូតដល់នៅជាប់ចេញចូលទៅរោសលុយលុយលុយដូចថាយើងមានបញ្ញារកអីចេះខំប្រឹងរោយកមកសាងនេះនេះនេះអូណាពួកអីតាហាយគាត់ថាវត្តយើងនៅមិនបានយូរទេប្រែហើយយីមានតែធ្វើទៀតបើបើធ្វើទៀតធ្វើទៅចាំខ្ញុំទៅរោលុយមកបានខ្ញុំបកលឲ្យយេអូរើសយូរអាមនេះដែលស្កល់ស្កល់មកធ្វើកូនចៅគាត់អូឯងបានជួយចិញ្ចឹមគេបាទកូនឯងមួយក៏បួសនៅហ្នឹងទៅបាទអញ្ចឹងសាច់រឿងហ្នឹងវាតាក់ចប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 ់មករហូតដល់លេខទៅណារួចនៅហ្នឹងមិនដឹងប្រហែលចាប់ពីឆ្នាំណាទៅមកនៅជាប់ហើយនៅនេះនោះបាទវាត្រឹមយើង2000គត់2001យាយមកនៅ20ឆ្នាំជាងហើយលោកយាយហើយហើយវត្តនេះល្អណាស់ដល់សាលានេះនៅល្អហ្នឹងបាទល្អស្អាតតាមមើលឡើងមើលអាពុកក្បាលខូចវាគប់គប់ខ្ទេចខ្ទីអស់ដេកសើមកឲ្យយប់ហ្នឹងហើយមកលោកយាយនៅតែឯងនៅនោះអត់មានអ្នកនៅអឺមានខាដីជីវិតាមកឡៅគេធូរធៀងយ៉ាងសាច់រឿងហ្នឹងវាតាក់ចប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 ់មកលោះដល់លេខទៅណារួចនៅហ្នឹងមិនដឹងប្រហែលចាប់ពីឆ្នាំណាទៅមកនៅជាប់ហើយនៅនេះនោះបាទវាត្រឹមយើង2000គត់2001យាយមកនៅ20ឆ្នាំជាងហើយលោកយាយហើយវត្តនេះល្អណាស់ដល់សាលានេះនៅល្អហ្នឹងបាទល្អស្អាតតាមមើលឡើងមើលអាពុកក្បាលខូចវាគប់គប់ខ្ទេចខ្ទីអស់ដេកសើមកឲ្យយប់ហ្នឹងហើយមកលោកយាយនៅតែឯងនៅនោះអត់មានអ្នកនៅអឺមានខាដីជីវិតាមកឡៅគេធូរធៀងយានិចទេនៅក្រុមខ្ញុំដណ្ដាទៅណាទៅម្នាក់ឯងជានេះជានេះកន្លែងនេះពីដើមស្មៅដើមជាកងដើមជាកែហ្នឹងយើងមកនៅសម្អាតដាំកាដាំអីនោះបើមិនឈ្នះគោទៅលោកឲ្យគោអ្នកស្រុកចូលចូលច្រើនគោចូលបោះអស់កាល្អល្អកាច់នេះអីត្រឹមជាកែកន្លែងនេះមិនសល់ទេហើយនៅក៏ធៀងជួយស្រស់ល្អបន្តិចវាបោចអស់ហ្នឹងចាអីគេទៅមកខ្ជិលទៅពីដាប់ចាប់ប្រទីលហើយខ្ញុំដាំតាមនេះតាមនេះឯងពីយូរខ្ញុំនិយាយអឺស្រុកកំណើតនៅណាណាស្រុកបុរាខ្ញុំនៅបូកូឯណោះអូយកពូននោះនោះចាអូលោកមាននៅលោកជ័យមកនេះឡើង20ឆ្នាំជាងហើយអូខ្ញុំមកវាត្រឹម75តែម្ដងអូហូ75គឺទឹកដីនេះស្មាតោមិនគូនិយាយនេះកន្លែងបទោបងខ្ញុំតិចនេះ75ចាប់ដាល់ពោតដែរមែនទេលោកជ័យណាចា75ពោតជាលះចាញ់មកចាស់ច្រើនចាស់ៗនិយាយថាប្រាប់ប្រាស់បងប្អូនខ្ញុំថាខ្ញុំធំនៅពេញនៅក្នុងវាំងមិនអីប្រាប់ប្រាស់តែឃើញគ្នាទេ
និយាយទៅក្នុងវាំងចាខ្ញុំនៅក្នុងវាំងកាត់ក្នុងវាំងណាអូខ្ញុំមិនមកកាត់តាសុខប្រៃណាខ្ញុំមរិទ្ធិកាបានប្រៃគូប្រៃគូគូសំនៅផ្កាយបានដល់វ75ក៏វេទនាប្រត់ប្រាស់គ្នាតាមដំណើរយើងថាតែនឹងរឿងកន្លងទៅបើមានព្រះសរៃទៀតដល់ពេលទៅឃើញប្រៃគឺមានពតទៀតក៏មកគេស្គាល់ទៅទៅសុខហើយទៅអូជាអ្ហ៎ស្គាល់ដល់ខាងជីវភាពខ្លួនឯងថ្មីឲ្យវាលូតលាស់ទៅដល់ដល់ពេល75យើងវាប្រាប់ប្រាប់វិទ្យានអរគ្នាទៅរឿងឯងគេទៅគេមកគេបានតាសុខគេនៅទៅនឹងទៅជាមួយលោកយាយអាត្មាអាចសុំសភាលោកយាយតាក់ទងនឹងប្រវត្តិនៅម្ដុំនេះតិចបានអត់ជាពីខ្ញុំខ្ញុំមិនសូវដឹងទេនេះអត់ទេខ្ញុំនៅលើដីចេះដោយសារតែអាត្មាគិតថាលោកយាយនៅទីនេះប្រហែលជាដឹងរឿងរ៉ាវខ្លះឆ្ងល់ថាអីបានគាត់អីនឹងគេទុកចោលទុកអីហើយលោកយាយនៅតែឯងឯងចេះអាត្មាគិតថាប្រហែលជាមានបល័យអីប្រការខ្លះហើយណាមែនទេយើងចាស់ចាស់ពីដើមមក